សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានកំសាន្តលោកតាវីទ័រប្រាប់កន្លឹកពិសេសពិសេសដឹកនាំក្រុមកំប្លែងឲ្យជោគជ័យដែលគ្រប់គ្នាមិនដែលបានសោះរាជធានីភ្នំពេញផលិតករកម្មវិធីកំសាន្តដល់ល្បីប្រចាំក្រុមហ៊ុន CBS លោកសវរធីហើយលោកតាវីទ័រកំពុងទទួលបានជោគជ័យនិងគាំទ្រខ្លាំងពីសំណាក់មហាជននៅលើការដឹកនាំផលិតករបស់លោកពិសេសការផ្ដល់នូវសំណើចសើចការកាយស្ទើរគ្រប់ផ្ទះបំបត្តិភាពនឿយហត់ក្នុងការងារក្រោយទស្សនកម្មវិធីនានាដែលជាស្នាដៃរបស់លោកស្របពេលដែលគេឈ្មោះកាន់តែល្បីរន្ទឺថែមទាំងទទួលបានជោគជ័យក្នុងការគ្រប់គ្រងស្ទើរគ្រប់កម្មវិធីនោះទៅពុកបង្កើតតារាកំប្លែងខ្សែសខ្ចីវ៉ានីឡាក៏បានបង្ហើបនៅកន្លឹះមួយចំនួនដើម្បីទទួលបានលទ្ធផលការងារល្អជាសាធារណៈមុននេះដោយពាក្យពេចន៍ថាដាក់ខ្លួនបន្តិចថាក្នុងការងាររបស់ខ្ញុំមកដល់ថ្ងៃនេះខ្ញុំនៅតែរៀននៅឡើយលោកតាវីទ័របានបន្តជាភាសាចែករំលែកបទពិសោធន៍ដ៏ចាស់ភាសារបស់ខ្លួនដោយមានលក្ខបញ្ថាចង់បានកម្មវិធីកំសាន្តមួយដែលមានការគ្រប់គ្រងត្រូវមានការឯកភាពគ្នាជាមុនសិនកំណត់ឲ្យបានច្បាស់តើយើងមានអ្វីសម្រាប់ជាចិត្តគេត្រង់ចំណុចចុងក្រោយបញ្ចប់នៃសំណេររបស់លោកខ្លួនជាផលិតករដែលទទួលការគោរពស្រឡាញ់និងគុណពីក្រុមតារាកំប្លែងរបស់ក្រុមហ៊ុន CBS ទុកស្មើឪពុកបិទចិត្តមេត្តាធម៌បានជួយពួកគេឲ្យជោគជ័យក្នុងជីវិតនោះបានរំលឹកបន្ថែមគំនិតដ៏ពិសេសដែលធ្វើឲ្យគ្រប់កម្មវិធីរបស់លោកសុទ្ធតែជោគជ័យត្រង់ថាកុំធ្វើតម្រូវចិត្តខ្លួនឯងវាមិនជោគជ័យទេសូមអរគុណបងប្អូនដែលរួមអានខ្ញុំបាទសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា